ខ្ញុំបាទសូមអនុញ្ញាតគោរពជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីសូមស្វាគមន៍ប្រិយមិត្តដែលតាមដានព័ត៌មានតាមបណ្ដាញសង្គមទាំងអស់ជាទីគោរពរាប់អានសម្រាប់ពេលនេះខ្ញុំបាទសូមលើកយកនៅខ្លឹមសារនៃអត្ថបទមួយមកជម្រាបជូនប្រិយមិត្តឲ្យបានជ្រាបនោះគឺម្ចាស់បតរាត្រីបានជួបភ័ក្របាទដែលបានច្រៀងឆ្លើយឆ្លងជាមួយនឹងអធិរាជសម្លេងមាសលោកតាស៊ិនស៊ីសមុទ្រគឺអ្នកស្រីតៅសិដ្ឋាបាទអញ្ចឹងសូមប្រិយមិត្តទាំងអស់បាទតាមដាននៅខ្លឹមសាររួមដូចតទៅបាទអ្នកស្រីកៅសិដ្ឋាគឺជាឈ្មោះដើមរបស់អ្នកស្រីមានឈ្មោះថាបាគូរ៉ាន់ស៊ីនបាទដែលជាតារាចម្រៀងជើងចាស់តាំងពីសម័យបារាំងមកម្ល៉េះបាទគឺនៅដើមសតវត្សទី50បាទមុនអ្នកស្រីរស់សេរីសធាអ្នកស្រីប៉ែនរ៉នបាទឈុនវណ្ណានិងអ្នកស្រីម៉ៅសារ៉េតទៅទៀតបានមានអ្នកខ្លះក៏នឹកស្មានថាអ្នកស្រីបានបាត់អស់ជីវិតទៅហើយតាំងពីរបបខ្មែរក្រហមនោះក៏ប៉ុន្តែអ្នកស្រីពិតជាមានភ័ព្វសំណាងល្អបាទរស់នៅដល់បច្ចុប្បន្ននេះបាទប៉ុន្តែពុំសូវមានអ្នកណាស្គាល់ឬក៏យកចិត្តទុកដាក់ជាមួយអ្នកស្រីឡើយបាទបាទនេះហើយពីជាបាទម្ចាស់បតរាត្រីជួបភ័ក្របាទដែលបាទច្រៀងឆ្លើយឆ្លងជាមួយនឹងលោកតាស៊ិនស៊ីសមុទ្រហើយជាស្នាប្រហ័សរបស់សម្តេចឪយើងតែម្ដងបាទបាទមួយរយៈពេលចុងក្រោយនេះគឺសង្កេតឃើញនៅតាមបណ្ដាញសង្គមបានចែករំលែកបាទនៅតារាចម្រៀងសិល្បករសិល្បករនីបាទជើងចាស់របស់យើងជាច្រើនអ្នកបានធ្លាក់ខ្លួនឈឺដោយសារតែបាទគាត់មានវ័យចាស់ជរាយ៉ាងណាមិញអ្នកស្រីកៅសិដ្ឋាក៏មានវ័យចាស់ជរាណាស់ទៅហើយហើយកំពុងតែបាទមានជំងឺយ៉ាងធ្ងន់ធ្ងរបាទប្រចាំកាយហើយនេះក៏ជាដំណឹងមួយបាទជូនដល់បាទប្រិយមិត្តក៏ដូចជាសប្បុរសជនរបស់យើងបាទដែលមានសទ្ធាចង់ជួយអ្នកស្រីបាទសូមមេត្តាបាទតាក់ទងទៅកូនអ្នកស្រីផ្ទាល់បាទគឺតាមរយៈលេខទូរស័ព្ទ011បាទ7789 89បាទនេះគឺជាដំណឹងមួយដែលជូនដល់ប្រិយមិត្តបាទបើមានសទ្ធាចិត្តថ្លាចង់បាទជួយដល់អ្នកស្រីសូមមេត្តាបាទតំណតំណងទៅលេខទូរស័ព្ទដែលខ្ញុំបាទបានជម្រាបជូនខាងលើអំបញ្ញមិញបាទហើយខ្ញុំបាទក៏សូមអរគុណផងដែរដល់ប្រិយមិត្តបាទដែលខំតាមដានតាំងពីដើមរហូតដល់ចប់មកបាទបាទរាល់កំហុសឆ្គងរបស់ខ្ញុំបាទដែលកើតមានដោយអចេតនាសូមមេត្តាខន្តីភ័យទោសនិងសូមចូលរួមជាមតិបល់ខ្ញុំបាទទទួលយកដល់ក្តីរីករាយបាទកុំភ្លេចជួយចុច Subscribe សញ្ញារូបកណ្ដឹងនិងពាក្យថាអល់ដើម្បីទទួលបានព័ត៌មានថ្មីថ្មីពីខ្ញុំបាទជារៀងរាល់ថ្ងៃបាទសូមអរគុណ។